សហបរីជាប់ជាប្រទេសមានបំផុតទី4លើពិភពលោកប្រចាំឆ្នាំ2024ដោយឈូឡាសហរដ្ឋអាមេរិកទៅទៀតយោងតាមទស្សនៈប្តី Fobas ដល់ Belbay របស់សហរដ្ឋអាមេរិកបានបង្ហាញថាសហបរីដែលជាប្រទេសដែលជាប្រទេសដែលកោះតូចមួយនឹងគ្មានធនធានធម្មជាតិដោយប្រទេសដទៃបានជាប់ចំណាត់ថ្នាក់លេខ4នៅក្នុងការដាក់ចំណាត់ថ្នាក់ប្រទេសនិងដែលនេះមានបំផុតទូតពិភពលោកប្រចាំឆ្នាំ2024 តើប្រទេសណាជាប់ចំណាត់ថ្នាក់លេខ1ហើយការដាក់ចំណាត់ថ្នាក់នេះធ្វើឡើងដោយផ្នែកលើកត្តាចម្បងអ្វីតតនេះក្រុមការងារលំអិតនឹងនេះដូចតទៅយោងតាមការចុះសាយរបស់កាសែតទំព័រ The Independent កាលពីថ្ងៃប្រហស្ទី10ខែតុល្លាបានឲ្យដឹងថាការវិវ័យតម្លៃនិងការដាក់ចំណាត់ថ្នាក់ប្រទេសនានាធ្វើឡើងដោយផ្នែកលើប្រាក់ចំណូលរបស់ប្រជារដ្ឋម្នាក់ម្នាក់ដែលបង្ហាញពីភាពខ្លាំងខាងសេដ្ឋកិច្ចរបស់បណ្ដាប្រទេសតូចតូច បាគៀបទៅនឹងបណ្ដាប្រទេសដែលមានសេដ្ឋកិច្ចធំៗប្រទេសអ៊ីរ៉ង់បានជាប់ចំណាត់ថ្នាក់លេខ3ជាប្រទេសមានบทบาทនៅលើពិភពលោករីឯចម្ណាត់ថ្នាក់លេខ2បានទៅលើតំបន់រដ្ឋបាលពិសេសម៉ាកាវនិងចំណាត់ថ្នាក់លេខ1បានទៅលើប្រទេសលុយសំបួរប្រទេសលុយសំបួរបានបន្តនាំមុខគេដោយប្រាក់ចំណូលពលរដ្ឋម្នាក់ៗមានចំនួន714,000ដុល្លារអាមេរិកឯណោះក្នុងមួយឆ្នាំ ទិន្ននំនេះប្រាក់ចំណូលពរដ្ឋមន្ត្រីនៅប្រទេសសហបារីគឺមានចំនួន73,400ដុល្លារអាមេរិកដែលនេះឆ្លុះបញ្ចាំងពីសេដ្ឋកិច្ចដ៏រឹងមាំនិងគោលនយោបាយហិរញ្ញវត្ថុជាយុទ្ធសាស្ត្ររបស់ខ្លួនអ្វីដែលគួរឲ្យកត់សម្គាល់សហរដ្ឋអាមេរិកក្នុងឋានៈជាប្រទេសមហាអំណាចសេដ្ឋកិច្ចធំបំផុតរបស់ពិភពលោកបានជាប់ត្រឹមចំណាត់ថ្នាក់លេខ9បន្តនៅក្នុងការវាទម្លាយនេះជាមួយនឹងប្រាក់ចំណូលពរដ្ឋមន្ត្រីជាង85,000ដុល្លារក្នុងមួយឆ្នាំ សូមបញ្ជាក់ថាការដាក់ចំណាត់ថ្នាក់នេះធ្វើឡើងដោយផ្នែកលើតនន័យពីស្ថាប័នមូលនិធិរូបិយវត្ថុអន្តរជាតិ IMS